ខ្ញុំតែងតែគិតថាអាចនឹងជាមួយអ្នកដល់ថ្ងៃមិនចំប្រអប់បេះដូងនេះមិនដែលគិតថាខ្ញុំមិនអាចសារភាពប៉ុន្តែដូចមានរឿងជាច្រើនដែលខាត់ឡើងនឹងសំណងជប់ចំសំបីជាមិនប្រហែលជាមេឃលាក់ភ្លៀងខ្លាំងពេកណាស់ទេ